កាលពីព្រេងនាយនៅក្នុងអាណាចក្រមួយឈ្មោះគឺមេឃមាសគឺមានព្រះរាជវាំងដ៏ធំស្រស់ស្អាតសង់ឡើងនៅកណ្ដាលទីក្រុងដែលពោរពេញដោយផ្កានិងដើមឈើខៀវស្រងាត់ប្រជាជននៅទីនោះរស់នៅដោយសុខសាន្តនិងស្រឡាញ់គ្នាទៅវិញទៅមកនៅក្នុងព្រះរាជវាំងមានព្រះនាងមួយអង្គព្រះនាមព្រះនាងសុធារីព្រះនាងមានសម្រស់ស្រស់ស្អាតដូចផ្កាពេលព្រឹកសក់ខ្មៅវែងនិងស្នាមញញឹមដ៏ទន់ភ្លន់ប៉ុន្តែអ្វីដែលធ្វើឲ្យមនុស្សទាំងអស់គោរពស្រឡាញ់ព្រះនាងជាងគេគឺចិត្តមេត្តានិងភាពសប្បុរសរបស់ព្រះនាងរាល់ថ្ងៃព្រះនាងតែងចេញពីព្រះរាជវាំងទៅជួបប្រជាជនព្រះនាងនាំអាហារនិងថ្នាំពេទ្យទៅឲ្យអ្នកក្រីក្រជួយកុមារកំព្រានិងថែទាំមនុស្សចាស់ដែលគ្មានទីពឹងប្រជាជនតែងនិយាយថាព្រះនាងសុធារីមិនត្រឹមតែស្រស់ស្អាតទេប៉ុន្តែមានបេះដូងដ៏ល្អបំផុតប៉ុន្តែមិនមែនមនុស្សគ្រប់គ្នាសប្បាយចិត្តនឹងភាពល្បីល្បាញរបស់ព្រះនាងឡើយនៅក្នុងព្រះរាជវាំងមានមន្ត្រីម្នាក់ឈ្មោះកវីរៈដែលមានចិត្តលោភលន់និងចង់បានអំណាចគាត់គិតថាបើប្រជាជនស្រឡាញ់ព្រះនាងខ្លាំងពេកថ្ងៃណាមួយព្រះនាងអាចក្លាយជាមហាក្សត្រីដែលមានឥទ្ធិពលជាងគាត់ថ្ងៃមួយវីរៈបាននិយាយជាមួយព្រះមហាក្សត្រថាព្រះនាងចំណាយពេលជាមួយប្រជាជនច្រើនពេកព្រះនាងគួរតែរៀនរស់ដូចអ្នករាជវង្សមិនមែនដើរជួយអ្នកក្រីក្រទេប៉ុន្តែព្រះមហាក្សត្រដបថាមនុស្សដែលមានចិត្តមេត្តាគឺជាក្តីសង្ឃឹមរបស់អាណាចក្រវីរៈខឹងយ៉ាងខ្លាំងហើយចាប់ផ្ដើមគិតផែនការអាក្រក់មួយរយៈក្រោយមកអាណាចក្រមេឃមាសបានជួបគ្រោះរាំងស្ងួតទន្លេរីងស្ងួតដំណាំស្រូវស្លាប់ហើយប្រជាជនជាច្រើនគ្មានអាហារបរិភោគព្រះនាងសុធារីមានព្រះទ័យព្រួយបារម្ភយ៉ាងខ្លាំងព្រះនាងបានបើកឃ្លាំងស្រូវរបស់ព្រះរាជវាំងដើម្បីចែកអាហារដល់ប្រជាជនប៉ុន្តែវីរៈបានលួចលាក់ស្រូវជាច្រើនទុកសម្រាប់ខ្លួនឯងហើយនិយាយកុហកថាស្រូវក្នុងឃ្លាំងជិតអស់ហើយថ្ងៃមួយព្រះនាងបានចេញទៅភូមិឆ្ងាយមួយនៅទីនោះព្រះនាងបានឃើញកុមារតូចជាច្រើនកំពុងអត់ឃ្លានព្រះនាងអាណិតយ៉ាងខ្លាំងហើយបានយកអាហារទាំងអស់ដែលព្រះនាងមានចែកឲ្យពួកគេនៅពេលត្រឡប់មកវិញព្រះនាងបានជួបស្ត្រីចាស់ម្នាក់អង្គុយក្បែរផ្លូវស្ត្រីនោះពាក់អាវចាស់និងមើលទៅកំសត់ខ្លាំងណាស់ព្រះនាងខ្ញុំសុំទឹកបន្តិចបានទេស្ត្រីចាស់សួរទោះព្រះនាងនឿយហត់យ៉ាងណាក៏ដោយព្រះនាងនៅតែឈប់ជួយព្រះនាងបានឲ្យទឹកនិងអាហារចុងក្រោយរបស់ព្រះនាងទៅស្ត្រីនោះស្ត្រីចាស់ញឹមស្រាលហើយនិយាយថាចិត្តមេត្តារបស់អ្នកនឹងសង្គ្រោះអាណាចក្រភ្លាមនោះស្ត្រីចាស់ក៏បាត់ខ្លួនទៅក្នុងពន្លឺពណ៌ព្រះនាងភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅកន្លែងដែលស្ត្រីចាស់អង្គុយមានគ្រាប់ពូជពណ៌មាសមួយគ្រាប់ព្រះនាងបានយកគ្រាប់ពូជនោះត្រឡប់ទៅព្រះរាជវាំងហើយដាំវានៅក្នុងសួនអ្វីដែលអស្ចារ្យគឺនៅយប់នោះមានភ្លៀងធ្លាក់យ៉ាងខ្លាំងលើអាណាចក្រទន្លេហូរពេញឡើងវិញដំណាំស្រូវចាប់ផ្ដើមលូតលាស់ហើយដើមឈើទាំងឡាយក៏ប្រែជាបៃតងវិញនៅក្នុងសួនព្រះរាជវាំងគ្រាប់ពូជមាសបានដុះជាដើមឈើធំមួយដែលមានផ្លែមាសភ្លឺចែងចាំងប្រជាជនជឿថានោះគឺជាអំណោយពីទេវតាសម្រាប់ចិត្តមេត្តារបស់ព្រះនាងមិនយូរប៉ុន្មានការពិតអំពីវីរៈក៏ត្រូវបានលាតត្រដាងទាហានបានរកឃើញស្រូវដែលគាត់លាក់ទុកព្រះមហាក្សត្រខឹងយ៉ាងខ្លាំងហើយបញ្ជាឲ្យចាប់វីរៈដាក់គុកប៉ុន្តែព្រះនាងសុធារីបាននិយាយថាការសងសឹកមិនអាចនាំសេចក្តីសុខបានទេបើគាត់ដឹងកំហុសនិងកែប្រែខ្លួនយើងគួរផ្ដល់ឱកាសឲ្យគាត់វីរៈភ្ញាក់ផ្អើលយ៉ាងខ្លាំងគាត់មិននឹកស្មានថាព្រះនាងនៅតែអភ័យទោសឲ្យគាត់ឡើយដោយសារចិត្តល្អរបស់ព្រះនាងវីរៈក៏ដឹងខ្លួននិងសុំទោសចំពោះអ្វីដែលគាត់បានធ្វើចាប់ពីថ្ងៃនោះមកអាណាចក្រមេឃមាសរស់នៅដោយសុខសាន្តប្រជាជនទាំងអស់គោរពស្រឡាញ់ព្រះនាងសុធារីកាន់តែខ្លាំងហើយរឿងរបស់គឺព្រះនាងចិត្តមេត្តាក៏ក្លាយជារឿងព្រេងដែលមនុស្សតែងនិយាយគ្នាដើម្បីរំលឹកថាចិត្តល្អនិងការអភ័យទោសអាចផ្លាស់ប្ដូរពិភពលោកបានគិតបណ្ឌិតចិត្តមេត្តានិងការអភ័យទោសគឺជាអំណាចដ៏ធំបំផុតរបស់មនុស្ស